ថ្ងៃនេះយើងធ្វើណែមញ៉ាំមានដូចជាសាច់ជ្រូកកំពឹសនំបញ្ចុកជីគ្រប់មុខសាឡាត់ការ៉ុតត្រសក់និងបបកណែមទឹកជ្រលក់ប៉ុន្តែថ្ងៃនេះមួយណែមញ៉ាំមួយខ្ញុំ Sang nắng, mặt trọc.